ដោយដឹងថាប្រជាពលរដ្ឋទិញពងទាតម្លៃ800រៀលនៅក្នុងមួយគ្រាប់ស្រាប់តែឯកឧត្តមមុងរដ្ឋីលោកបានធ្វើការប្រកាសយ៉ាងដូចនេះថាបងប្អូនជាទីគោរពរាប់អានឯកឧត្តមបណ្ឌិតមុងរដ្ឋីដែលជាអង្គការចិត្តធម៌មួយរូបផ្នែកកសិកម្មបាទនៅពេលថ្មីថ្មីនេះបន្ទាប់ពីឃើញប្រជាពលរដ្ឋទិញពងទាមួយគ្រាប់មានតម្លៃ800រៀល10គ្រាប់មានន័យថារហូតតម្លៃ8000រៀលនៅក្នុងនោះផងដែរឯកឧត្តមបានអនុត្តចំពោះប្រជាពលរដ្ឋឡើងយ៉ាងខ្លាំងនៅក្នុងសកម្មភាពដែលប្រទេសជាតិកំពុងតែជួបវិបត្តិនៅជំងឺ COVID-19 ហើយទំនិញនៅក្នុងប្រទេសរបស់យើងនឹងក៏ចាប់ផ្ដើមឡើងថ្លៃក្រើតក្រើតជាពិសេសអាជីវករផ្នែកត្រីងៀតឆ្លៀតពងមួយចំនួននៅពេលដែលពលរដ្ឋក៏ដូចជាជនរួមជាតិខ្លួនឯងកំពុងតែជួបបញ្ហាបាទទំនិញឡើងថ្លៃជួបបញ្ហាធ្ងន់បំផុតគឺ COVID-19 ពួកគាត់បានដៃម្ខាងច្របាច់កដៃម្ខាងទៀតប្រមូលលុយដើម្បីឲ្យខ្លាចទៅជាអ្នកមាននៅក្នុងសម័យកាល COVID តែម្ដងនៅពេលថ្មីថ្មីនេះកាលពីថ្ងៃទី14ខែមេសាឆ្នាំ2021គេសង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋគ្រប់ទិសទីបាននាំគ្នាសម្រុកទៅទិញម្ហូបអាហារត្រីសាច់អង្ករនិងចំណីចំណុកផ្សេងៗទៀតដើម្បីប្រើប្រាស់និងទប់ហូបចុកយ៉ាងច្រើនកកកុញមិនត្រឹមតែប៉ុណ្ណោះទេបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីសំណាក់បងប្អូនប្រជាពលរដ្ឋដោយសារតែបំណុលជាច្រើនដើម្បីទិញអីវ៉ាន់គឺបានប្រជ្រៀតគ្នាយ៉ាងណែនតែនតាប់ដើម្បីទិញយកទៅទុកទទួលទានជាងនេះទៅទៀតឃើញថាទំនិញមួយចំនួនគឺអ្នកលក់បានឆ្លៀតឱកាសឡើងថ្លៃតាមតែអំពើចិត្តនិងតាមមាត់របស់គាត់ផងដែរដោយឡែកយើងលេចឮមានប្រជាពលរដ្ឋទិញពងទានៅក្នុងទីផ្សារដែលមានតម្លៃរហូតដល់800រៀលនៅក្នុងមួយគ្រាប់ស្រាប់តែឯកឧត្តមបណ្ឌិតមុងរដ្ឋីលោកបានធ្វើការប្រកាសនៅលើគណនី Facebook របស់លោកថាមុននេះបន្តិចខ្ញុំទទួលដំណឹងពីប្រជាពលរដ្ឋថាទិញពងទាមួយគ្រាប់នៅលើទីផ្សារតម្លៃ800រៀលនៅក្នុងមួយគ្រាប់ខ្ញុំសូមប្រកាសជាផ្លូវការសម្រាប់ពេលបច្ចុប្បន្ននេះតម្លៃពងទាអ្នកផលិតដោយផ្ទាល់គឺនៅរក្សាតម្លៃចាស់ដដែលគឺលក់នៅក្នុងកសិដ្ឋានកៅផុសត្រឹមតែ350រៀលនៅក្នុងមួយគ្រាប់ដឹកមកលក់ចែកចាយដល់ភ្នំពេញតម្លៃត្រឹមតែ400រៀលនៅក្នុងមួយគ្រាប់តែប៉ុណ្ណោះខ្ញុំសូមសំណូមពរដល់អ្នកលក់ចែកចាយនៅលើទីផ្សារសូមកុំលក់ឲ្យលឿនតម្លៃពី500រៀលឬ550រៀលនៅក្នុងមួយគ្រាប់ព្រោះថាអ្នកផលិតមិនទទួលបានប្រាក់ចំណេញលើសពី35បារៀលទៅ50រៀលនៅក្នុងមួយគ្រាប់ទេហើយប្រាក់ចំណេញនេះគឺគ្រាន់តែបើយកមកទិញអង្ករសម្រាប់ចិញ្ចឹមបុគ្គលិកកម្មករថែទាំតែប៉ុណ្ណឹងទេដូច្នេះការអំពាវនាវរបស់ឯកឧត្តមមុងរដ្ឋីលោកបានធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋកំពុងតែត្អូញត្អែខ្លាំងបងប្អូនមើលណាបើពីដើមឡើយគឺតម្លៃនៅក្នុងការកំណត់ដែលឯកឧត្តមមុងរដ្ឋីលក់ចេញត្រឹមតែតម្លៃ350រៀលទៅ400រៀលតែប៉ុណ្ណោះប៉ុន្តែអ្នកលក់មួយចំនួននឹងខូចគឺរោគស៊ីតាន់បាក់ខែក្តៅតែម្ដងរោគស៊ីតាន់ប្រជាពលរដ្ឋកំពុងតែលិចលង់តែម្ដងឲ្យមាននៅក្នុងសម័យកាលកូវីដនៅពេលដែលប្រជាពលរដ្ឋលិចលង់នេះជារឿងមួយដ៏គួរឲ្យសោកស្ដាយបំផុតសម្រាប់អាជីវករដែលអកតេមួយចំនួនដែលមានបំណងបាត់ដៃមកខាងច្របាច់កដៃមកខាងទៀតយល់លុយនៅពេលដែលពលរដ្ឋកំពុងតែលិចលង់នោះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like